នាងខ្ញុំសូមគោរពនិងជម្រាបសួរទស្សនិកជនជាទីមេត្រីសូមស្វាគមន៍មកកាន់កម្មវិធីផ្សាយព័ត៌មានថ្មីពីកូជបសម្រាប់ព័ត៌មានថ្ងៃនេះគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានរៀបចំកិច្ចប្រជុំផ្សព្វផ្សាយជាមួយភាគីពាក់ព័ន្ធដែលដឹកនាំដោយអាយដាមមានសតិសមាជិកកូជបក្រុមប្រធានបទការចាប់ផ្ដើមការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតតាមឃុំសង្កាត់នីតិវិធីចុះឈ្មោះបោះឆ្នោតនៅឃុំសង្កាត់និងការបញ្ជូនទិន្នន័យមកកូជបសូមជូនព័ត៌មានលម្អិតការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតឆ្នាំ2020នឹងប្រព្រឹត្តទៅរយៈពេល19ថ្ងៃដោយចាប់ផ្ដើមពីថ្ងៃទី1ដល់ថ្ងៃទី19ខែតុលាឆ្នាំ2020ការិយាល័យចុះឈ្មោះបោះឆ្នោតបើកធ្វើការជារៀងរាល់ថ្ងៃគិតទាំងថ្ងៃសៅរ៍ទាំងថ្ងៃអាទិត្យចាប់ពីម៉ោង 7:00 នាទីព្រឹកដល់ម៉ោង 11:30 នាទីថ្ងៃត្រង់និងនៅម៉ោង 2:00 នាទីរសៀលដល់ម៉ោង 5:30 នាទីល្ងាចនេះជាការលើកឡើងរបស់អាដាមមានសតិសមាជិកកូជបដែលបានអញ្ជើញជាអធិបតីក្នុងកិច្ចប្រជុំជាមួយភីគីពាក់ព័ន្ធនៅទីស្តីការកូជបនាថ្ងៃទី29ខែកញ្ញាឆ្នាំ2020ក្រោមប្រធានបទការចាប់ផ្ដើមការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតតាមឃុំសង្កាត់និងនីតិវិធីចុះឈ្មោះបោះឆ្នោតនៅឃុំសង្កាត់អាដាមមានសតិបានបន្ថែមថាជាគោលការណ៍ការិយាល័យចុះឈ្មោះបោះឆ្នោតត្រូវមានទីតាំងនៅសាលាឃុំសង្កាត់ហើយការិយាល័យចុះឈ្មោះបោះឆ្នោតផ្សេងទៀតត្រូវមានទីតាំងនៅតាមភូមិមួយចំនួនក្នុងឃុំសង្កាត់ក្នុងន័យនេះរយៈពេល19ថ្ងៃនៃការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតអាចចែកចេញជា3ដំណាក់កាលសម្រាប់4ថ្ងៃដំបូងចាប់ពីថ្ងៃទី1ដល់ថ្ងៃទី4ខែតុលាឆ្នាំ2020គឺការិយាល័យចុះឈ្មោះបោះឆ្នោតត្រូវបើកដំណើរការនៅតាមសាលាឃុំសង្កាត់រយៈពេល10ថ្ងៃបន្ទាប់គឺចាប់ពីថ្ងៃទី5ដល់ថ្ងៃទី14ខែតុលាឆ្នាំ2020ការិយាល័យចុះឈ្មោះបោះឆ្នោតត្រូវចល័តទៅតាមភូមិមួយចំនួននៅក្នុងឃុំសង្កាត់នីមួយៗហើយនៅថ្ងៃទី8ខែតុលាឆ្នាំ2020នេះក្រុមប្រឹក្សាឃុំសង្កាត់ត្រូវបិទការិយាល័យចុះឈ្មោះបោះឆ្នោតមួយថ្ងៃដើម្បីបើកកិច្ចប្រជុំជាមួយក្រុមចុះឈ្មោះបោះឆ្នោតនៅរយៈពេល5ថ្ងៃចុងក្រោយនៅថ្ងៃទី15ដល់ថ្ងៃទី19ខែតុលាឆ្នាំ2020គឺការិយាល័យចុះឈ្មោះបោះឆ្នោតត្រូវបើកបម្រើការនៅតាមសាលាឃុំសង្កាត់វិញសូមបញ្ជាក់ថារយៈពេលនៃការចល័តក្រុមចុះឈ្មោះបោះឆ្នោតនៅតាមភូមិក្នុងឃុំសង្កាត់ក្រុមប្រឹក្សាឃុំសង្កាត់និងក្រុមចុះឈ្មោះបោះឆ្នោតអាចកែសម្រួលនៅតាមកលៈទេសៈនិងស្ថានភាពភូមិសាស្ត្រជាក់ស្ដែងដើម្បីធានាឲ្យប្រជាពលរដ្ឋដែលមានសិទ្ធិបោះឆ្នោតក្នុងឃុំសង្កាត់ទាំងអស់មានលទ្ធភាពបានមកចុះឈ្មោះបោះឆ្នោតគ្រប់គ្នាភាគីពាក់ព័ន្ធដែលបានចូលរួមក្នុងកិច្ចប្រជុំនៅថ្ងៃនេះរួមមានតំណាងក្រុមប្រឹក្សាធម្មនុញ្ញព្រឹទ្ធសភារដ្ឋសភាក្រសួងមហាផ្ទៃក្រសួងព័រមានអង្គការមិនមែនរដ្ឋាភិបាលចំនួន11គណៈបកនយោបាយចំនួន6និងតំណាងអង្គភាពសារព័រមានចំនួន8សរុបអ្នកចូលរួមមានចំនួន51នាក់ព្រឹត្តិការណ៍នៃការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតត្រូវធ្វើឡើងដោយអនុលោមស្របតាមសិទ្ធិចុះឈ្មោះបោះឆ្នោតដូចមានចែងក្នុងមាត្រា34ថ្មីនៃរដ្ឋធម្មនុញ្ញមាត្រា46និងមាត្រា51នៃច្បាប់ស្ដីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រចាសទស្សនិកជនជាទីមេត្រីកម្មវិធីផ្សាយព័ត៌មានថ្មីពីកូជបនៅពេលនេះក៏បានឈានដល់ទីបញ្ចប់នាងខ្ញុំសូមថ្លែងអំណរគុណដល់ទស្សនិកជនដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានកម្មវិធីនេះតាំងពីដើមរហូតដល់ចប់ខណៈពេលនេះនាងខ្ញុំរួមនឹងសហការីផ្សាយសូមអរគុណសូមជម្រាបលា